បាទឥឡូវសូមគោរពនឹងជម្រាបសួរបងប្អូនទាំងអស់គ្នាណាតសម្រាប់និយមលេងឆ្នោតយួនបងប្អូនសម្រាប់ថ្ងៃទី14ខែ12 2019នេះបាទហើយខ្ញុំសូមបញ្ជាក់ដូចខ្ញុំបញ្ជាក់ទៀតបងប្អូនណាចំពោះឆ្នោតយួនបងប្អូនដូចខ្ញុំនិយាយទាំងថាវាយកលេខចេញលេខអីគឺវាយកលេខនឹងយកមកចេញដែរណាបាទដូចពីថ្ងៃប៉ោះបេចេញ78 78 3 C 38បាទហើយដល់ពេលយកឡើងឃើញអត់បងប្អូនវាយកអា C យកមកចាញ់ B យកអា B យកមកចាញ់ C ហើយសម្រាប់បងប្អូនដែលលេងអុកខ្ទង់តាមដានណាបងប្អូនសម្រាប់បងប្អូនដែលលេងអុកខ្ទង់បងប្អូនស្ដាប់ខ្ញុំនិយាយបញ្យល5ចឹងបងប្អូនអាចលេងឈ្នះច្រើនភាគរយដែលត្រូវឈ្នះច្រើនបងប្អូនណាដូចថា B ចាញ់អីបងប្អូនយកមកអុក C ហើយប៉ោះ C ចាញ់អីបងប្អូនយកមកអុក B បងប្អូនណាខ្ញុំសូមបញ្ជាក់ចឹងព្រោះឲ្យវាចាញ់តាមដែរហើយណាមួយអាអ្នកដែលវាចេញឆ្នោតហ្នឹងយួនដែលវាចេញឆ្នោតហ្នឹងបងប្អូនម្ដាយឪពុកវាប្រហែលជាវាឈឺធ្ងន់អីអញ្ចឹងបងប្អូនហើយអញ្ចឹងវាអត់បានទៅរៀបលេខចេញផ្លែផ្លែទេគឺវាដាក់តែលេខតែតែហ្នឹងព្រោះឲ្យវារវល់ច្រើនប្រហែលជាបងប្អូនវាឈឺធ្ងន់បងប្អូនហ្នឹងបានវាចេញលេខតែតែហូតបាទហើយសម្រាប់មកសមវិញវាចេញតាមគុតបងប្អូនណាពេលយកចេញតាមគុតអញ្ចឹងថ្ងៃហ្នឹងវាអត់មានអីក្រៅពីអាលេខហ្នឹងទៀតបងប្អូនណាបាទមានតាសដោ3គុណ3គុណនឹងវាអាចមកវិញដែរហើយវាចេញ76បាទឥឡូវខ្ញុំជូន76 1ហើយនឹង75 1ទៀតបងប្អូនណាបាទហើយនឹងសដោ6ទៀតបងប្អូនសដោ6សដោ7ព្រោះអីវាចេញដែរដែរបងប្អូនអើបើវាមិនចេញខ្ទង់ដែរទេគឺវាយកអាកតុយហ្នឹងយកមកចេញបាទមានកតុយ6កតុយ7អញ្ចឹងលេខថ្ងៃនេះគឺខ្ញុំជូនអញ្ចឹងបងប្អូនណាបាទតើមិញវាចេញ3គុតឥឡូវខ្ញុំដាក់3គុតនឹងសដោ3បាទហើយថែមសដោ6សដោ7ព្រោះឲ្យវាមានកតុយ6កតុយ7ដូច47អញ្ចឹងចេញម្សិលមួយថ្ងៃ447ឥឡូវថ្ងៃនេះវាយក47យកមកដាក់ទៀតអញ្ចឹងបងប្អូនតាមដានណាហើយសម្រាប់អ្នកលេងអុកខ្ទង់ប៉ោះ B ចេញអីយកមកអុក C ប៉ោះ C ចេញអីយកមកអុក B បងប្អូនណាសូមបញ្ជាក់អញ្ចឹងហើយសម្រាប់3ដែរគឺបងប្អូនឆ្លាញ់បងប្អូនដាក់អញ្ចឹងទៅបាទហ្មងយើងឆ្លាញ់75យើងដាក់ទៅ75ហ្មង759ឬមួយក៏975អញ្ចឹងទៅបាទយើងយកក្បាលអញ្ចឹងណាហើយបើយើងឆ្លាញ់សដោ3 3គុតហ្នឹងយើងយកមកទៅឬមួយក៏យើងយកសដោ3បាទយើងគុណទៅអាហ្នឹងវា3គ្រាប់ទេអាហ្នឹងសូមបញ្ជាក់អញ្ចឹងបងប្អូនណាហើយសម្រាប់ម្សិលមិញវាចេញ4សដោ3និងសដោ74ហើយនឹង476អញ្ចឹងលេខហ្នឹងប្រហែលជាអាចមកវិញទៀតបងប្អូនព្រោះអីវាចេញដែរតែខ្ញុំបញ្ជាក់5អញ្ចឹងបើវាមិនយកខ្ទង់ដែរយកមកចេញគឺវាយកក្បាលឬមួយក៏វាយកកតុយយកកតុយយកក្បាលក្របមកយកមកចេញវិញដែរបងប្អូនណាហើយសម្រាប់ Facebook របស់ខ្ញុំសូមបញ្ជាក់សច្ចៈគុណធម៌គឺប្រូហ្វាល់រូបពស់នារីទាំងអស់មកក្រោយហើយសម្រាប់ការចូលមកលេងគឺបង20ដុល្លារបង់តែម្ដងគត់បងប្អូនខ្លះក៏ខលទួច្រើនទៅបាទភ្ជាប់ចូលមកលេងគឺ20ដុល្លារបងប្អូន20ដុល្លារហ្នឹងគឺបង់តែម្ដងគត់ណាហើយបើយើងលេងស្រួលជាមួយគ្នាចេះចាញ់ដែរគ្នាត្រូវឲ្យតគុណត្រូវឲ្យតគុណអាហ្នឹងយើងលេងបន្តការលេងមកគ្នាបានរហូតត្រឹមបជាណាសម្រាប់20ដុល្លារហ្នឹងបង់តែម្ដងទេហើយលេងខ្ញុំចាញ់ឲ្យល្ងាចយកត្រូវបង់តគុណត្រូវបង់តគុណត្រឹមបជាណាបាទហើយជាចុងក្រោយនេះអត់មានអីទេបងប្អូនមានតែការជូនពរបងប្អូនឲ្យសំណាងល្អនិងហេងហេងទាំងអស់គ្នាបងប្អូនណាហើយតាមដានវីដេអូរបស់ខ្ញុំហើយសម្ដីឲ្យខ្ញុំនិយាយហ្នឹងគឺបងប្អូនយកទៅតាមដានមើលទៅគឺអត់ខុសទេព្រោះអីឥឡូវវាអត់ចេញតាមពងទេគឺវាចេញតាមសេរីដាក់សូមបញ្ជាក់ខ្ញុំបងប្អូនវាចេញខ្ទង់អីវាយកខ្ទង់ហ្នឹងមកដាក់វាចេញលេខអីវាយកលេខហ្នឹងមកដាក់ហើយអញ្ចឹងមានតែការជូនពរបងប្អូនសំណាងល្អនិងហេងហេងទាំងអស់គ្នាបងប្អូនណាសូមគោរពលាទាំងអស់គ្នាបងប្អូន